កីឡាករអូស្ការផេតទ្រីសរបស់ McLaren បានយកឈ្នះពានរង្វាន់ក្នុងអាជីពប្រណាំងជាលើកទី2ដ៏អស្ចារ្យរបស់ខ្លួនក្នុងការប្រកួតជុំទី17នៅលើទឹកដីប្រទេស Azerbaijan ក្នុងព្រឹត្តិការណ៍ Azerbaijan Grand Prix កីឡាកររបស់ Ferrari Charles Leclerc បានចេញដំណើរការប្រណាំងក្នុងលំដាប់ទី1 Pole Position ជាលើកទី4ជាប់គ្នារបស់ខ្លួនកាលពីថ្ងៃសៅរ៍ប៉ុន្តែបរាជ័យក្នុងការរក្សាការនាំមុខក្រោយ Petri របស់ McLaren បានបើកការនាំមុខរហូតបញ្ចប់ការប្រណាំងដោយជោគជ័យបើទោះបីជាមានការប៉ុនប៉ងយ៉ាងប្រកាកប្រកិតពី Leclerc ដែលបានត្រឹមខកចិត្តក្រោយបញ្ចប់ការប្រណាំងក្នុងចំណាត់ថ្នាក់ទី2ងាកទៅកាន់ Lando Norris របស់ McLaren បានបង្ហាញពីទម្រង់ដ៏គួរឲ្យភ្ញាក់ផ្អើលក្រោយបញ្ចប់ការប្រណាំងក្នុងលំដាប់លេខ4បើទោះបីជារូបគេបានចាប់ផ្ដើមការប្រណាំងក្នុងលំដាប់ទី17យ៉ាងណាក្ដីតាមរយៈលទ្ធផលនេះបានធ្វើឲ្យ McLaren បានឡើងទៅកាន់កាប់កំពូលតារាងពានរង្វាន់ Constructor Championship ដោយ Red Bull បានធ្លាក់មកកាន់លេខ2ក្រោយម្ចាស់ជើងឯកពិភពលោក Max Verstappen បញ្ចប់ការប្រណាំងក្នុងលំដាប់ទី5ប៉ុណ្ណោះខណៈមិត្តរួមក្រុម Sergio Perez បានប៉ះទង្គិចជាមួយកីឡាកររបស់ Ferrari Carlos Sainz នៅជុំទី50ធ្វើឲ្យកីឡាករទាំងពីរបាត់បង់ឱកាសដណ្ដើមចំណាត់ថ្នាក់លេខ3ទៅឲ្យ George Russell ក៏ដូចជាពិន្ទុសន្សំសម្រាប់ក្រុមរៀងៗខ្លួនសម្រាប់ការប្រណាំងបន្ទាប់ Formula 1នឹងធ្វើដំណើរមកកាន់ប្រទេសសិង្ហបុរីសម្រាប់ការប្រណាំង Singapore GP ចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែកញ្ញាI challenge my limits. Idol, I confident.